Hello បងផិន បាទសួស្តី បងប្អូនធ្វើអីហ្នឹង ខ្ញុំកំពុងនេះបេះផ្លែ strawberry ចាបងមកបងនៅណាបងជួយណែនាំតិចបើបងមកចំការ អូក៏ប៉ុន្តែខ្ញុំមកលេងចំការ strawberry នេះធ្វើជាថ្ងៃទី2នៃដំណើរកម្សាន្តនៅប្រទេសកូរ៉េហើយមិញនេះទឹមតាចប់ពីកន្លែងញ៉ាំអីមកក៏ឈានចូលបេះផ្លែ strawberry ហើយមិញមុនបេះហើយតែខ្ញុំភ្លក់ឆ្ងាញ់មែនខ្ញុំញ៉ាំអស់3គ្រាប់មានអារម្មណ៍ថាឆ្អែតហើយបូកផ្សំនឹងមើលកន្លែងចំការ strawberry ទៅមានអារម្មណ៍ថាវាស្រស់ស្រាយហើយសីតុណ្ហភាពក៏ល្មមចឹងទៅរសជាតិ strawberry ក៏ឆ្ងាញ់មានអារម្មណ៍ថាមកលេងប្រទេសកូរ៉េវគ្គនេះដូចជាផ្សារភ្ជាប់នៅភាពសប្បាយរីករាយក៏ដូចជាស្គាល់រសជាតិអ្វីដែលថ្មីថ្មីដែលយើងបានស្គាល់នៅទឹកដីប្រទេសកូរ៉េនេះវាខុសពីទីកន្លែងកំណើតរបស់យើងរស់នៅបែបសប្បាយផ្សេងពេលមកដល់ប្រទេសកូរ៉េសប្បាយបែបផ្សេងអញ្ចឹង បង សូមផ្ញើវីដេអូនេះទៅកាន់បងប្អូនទាំងអស់គ្នាប្រសិនបើមានឱកាសមកលេងនៅប្រទេសកូរ៉េនេះអាចមកចូលបេះផ្លែ strawberry នៅចំការ strawberry នេះបានបាទ ចាបង bye bye សូមភ្លក់ឲ្យទស្សនិកជនមកមួយ បាទសូមភ្លក់ ភ្លក់មួយ ឆ្ងាញ់មែនណា ចាបង okay bye bye បងអរគុណ bye bye អរគុណ។